សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានផលិតផលដ៏ល្អមួយមកពីប្រទេសបារាំងគឺហាសង់តាដែលមានប្រសិទ្ធភាពខ្ពស់ក្នុងការព្យាបាលឈឺសន្លាក់ឈឺសរសៃនិងលើសជាតិអាស៊ីតដោយបងប្អូនពុកម៉ែតែងតែក្តៅជើងឈឺជង្គង់ឈឺចង្កេះឈរយូរទៅស្ពឹកសពុនលើកដៃលើកជើងអត់រួចឈប់បារម្ភទៀតទៅងាកមកប្រើហាសង់តានេះជាផលិតផលរបស់បារាំងអាចជួយព្យាបាលបាន ខ្ញុំអាយុ72ហើយខ្ញុំរោគគាខ្ញុំឈឺជង្គង់ខ្ញុំឈឺចង្កេះខ្ញុំឈឺកលាក់ដៃជើងតែកញ្ញាំហ្នឹងក៏ខ្ញុំឈឺដែរក្រោយមកខ្ញុំបានប្រើថ្នាំនេះហ៎ទៅខ្ញុំបានធូរច្រើនសងៃខ្ញុំអង្គុយបានយូរធ្វើអុយអុយគឺបានអត់បាក់ចុកបាក់ឈប់ទេ មានសុខភាពឈឺបាក់ឆ្កងសន្លាក់ដៃជើងជាតិអាស៊ីតបានលេបថ្នាំហាថងតាហ្នឹងឃើញលេបទៅពេល3ថ្ងៃដោយបានរៀងធូរលែងយប់ទៅលែងឈឺចុកចាប់រៀងស្រាក់ខ្លួនដើរបានឆ្ងាយទៅមកទៅស្រែទៅចកាអញ្ចឹងទៅបានដើរបានឆ្ងាយ ពីដើមស្ពឹកញ័រហើយក្តិចអត់បានទេអត់ដឹងឈឺទេហើយនេះបាត់ហើយបាត់ស្ពឹកបាត់ញ័រអស់ហើយស្រួលខ្លួនវិញហើយលែងឈឺហើយ ខ្ញុំនេះមានអាការៈឈឺសន្លាក់នេះដុំឈឺសន្លាក់ជើងហើយនឹងកប់សរសៃស្មាភាពសរសៃតែម្ដងភាពសរសៃស្មានេះលើកធួនអីក៏អត់បានដែរតែដល់ពេលខ្ញុំបានប្រើហាសង្តានេះទៅគឺទទួលបានផលល្អតែម្ដងសម្រាប់ហាសង្តានេះបងប្អូនផ្ដាំផ្ញើទៅបងប្អូនដែលមានអាការៈដូចខ្ញុំអញ្ចឹងរៀបរាប់ខាងលើហ្នឹងសូមបងប្អូនជាវយកហាសង្តានេះទៅប្រើទៅបងប្អូនពិតជាមិនខុសបំណងទេព្រោះហាសង្តានេះល្អប្រើបកគេណាខ្ញុំបានប្រើហើយខ្ញុំជឿជាក់លើហាសង្តានេះ។